ប្រធានាធិបតីអាមេរិកលោក Donald Trump និយាយថារូបលោកបានយល់ព្រមពន្យាពេលទម្លាក់គ្រាប់បែកលើប្រទេសអ៊ីរ៉ង់រយៈពេល2សប្តាហ៍ខណៈដែលភាគីទាំងពីរព្រមទទួលយកសំណើបទឈប់បាញ់រយៈពេល14ថ្ងៃពីអ្នកសម្របសម្រួលក្នុងសង្គ្រាមមជ្ឈិមបូព៌ាលោកប្រធានាធិបតី Trump បានបង្ហោះសារលើបណ្ដាញសង្គម Truth Social ថាការសម្រេចចិត្តនេះកើតឡើងបន្ទាប់ពីការសន្ទនាជាមួយលោកនាយករដ្ឋមន្ត្រីប៉ាគីស្ថាន Shehbaz Sharif និងសេនាប្រមុខប៉ាគីស្ថានលោក Asim Munir លោកថាពួកគេបានស្នើសុំឲ្យលោកពន្យាពេលប្រើប្រាស់កម្លាំងបំផ្លិចបំផ្លាញដែលត្រូវបានបញ្ជូនទៅកាន់ប្រទេសអ៊ីរ៉ង់នៅយប់នេះជាថ្នូរដែលអ៊ីរ៉ង់យល់ព្រមបើកច្រកសមុទ្រហូមូសទាំងស្រុងភ្លាមៗនិងមានសុវត្ថិភាពបើតាម Straits Times មេដឹកនាំអាមេរិករូបនេះបានសង្កត់ធ្ងន់ថាសហរដ្ឋអាមេរិកបានទទួលសំណើចំនួន10ចំណុចពីអ៊ីរ៉ង់ដោយលោកហៅថាជាមូលដ្ឋានដែលអាចអនុវត្តបានសម្រាប់ចរចាលោក Trump បន្ថែមថាចំណុចផ្សេងផ្សេងស្ទើរតែទាំងអស់នៃការឈ្លោះប្រកែកគ្នាកន្លងមកត្រូវបានព្រមព្រៀងគ្នារវាងអាមេរិកនិងអ៊ីរ៉ង់ហើយរយៈពេល2សប្តាហ៍នេះនឹងអនុញ្ញាតឲ្យកិច្ចព្រមព្រៀងមួយត្រូវបានបញ្ចប់គួរបញ្ជាក់ថាសង្គ្រាមមជ្ឈិមបូព៌ាបានចាប់ផ្ដើមនៅពេលដែលសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលរួមដៃគ្នាវាយប្រហារអ៊ីរ៉ង់នៅថ្ងៃទី28ខែកុម្ភៈអ៊ីរ៉ង់បានសងសឹកវិញដោយការវាយប្រហាររបស់ខ្លួនទៅលើអ៊ីស្រាអែលនិងរដ្ឋឈូងសមុទ្រដែលមានមូលដ្ឋានទ័ពអាមេរិកក្រៅពីមនុស្សស្លាប់និងភៀសខ្លួនរាប់លាននាក់សង្គ្រាមនេះក៏បានបង្កឲ្យទីផ្សារពិភពលោករងំរងួរនិងធ្វើឲ្យតម្លៃប្រេងឡើងថ្លៃយ៉ាងគំហុកផងដែរ។